ថ្ងៃនេះគឺជាថ្ងៃអង្គារផាប៉ៃលូវីសាណាគិតឆេននេះគេមានតម្លៃចុះថោក3ស្លាបមាន3តែ3ដុល្លារប៉ុន្តែហូបបានតែថ្ងៃអង្គារថ្ងៃអង្គារថ្ងៃរឹងមាំថ្ងៃអង្គារថ្ងៃមហាលោកផ្លោះមហាអស្ចារ្យថ្ងៃទី24គ្រីស្មាស់អ៊ីវយ៉ាជីមីយើងខ្ញុំនេះពួកនៅមើស្កូសៀបែងនេះឃើញថានៅធំពួកមើស្កូសៀបែងនេះឃើញថានៅអស្ចារពួកមើឃើញអាស្កូសៀបែងនេះថានៅលយបងជប់អើយជប់អស់ហើយជីសំណោជីវិតមិនសំថ្ងៃនេះសន្យាបងកត់ណាយកមានតែជាស្អែករត់រហូតនេះទៅបែរដល់ក្នុងជួងអង្គបងមានស្មូលកំភិតឆ្ងាយចិត្តស្រលាញ់ស្មូលអង្គបងស្រលាញ់ដាច់ទៅឆ្ងាយគុំណាយចង់មកណាព្រឹងបងនៅតែស្នេហ៍ស្រីខ្លាញ់ចង់នៅក្បែរស្រោត្រាំផ្លូវសូមរីករាយនឹងជីវិតរងប្រវត្តិព្រះសុចតលោកបាត់បង់ហើយត្រឹមពីនឹងជុំក្រោយអូនមកជាជាព្រឹងបាត់ចិត្តមិនសងថ្ងៃនេះលេចសន្យាបងគូត្រង់ដើរមិនអើបងទៅយកអស់នេះយប់អើយបងគិតណាចង់